ដើម្បីទិញពីហ៊ុនចំណេញយើងដំបូងយើងត្រូវគិតថាតើពីហ៊ុនយើងកំពុងតែទិញហ្នឹងវាធូរថ្លៃឬក៏វាថ្លៃហើយបាទអញ្ចឹងដើម្បីដឹងថាធូរថ្លៃឬក៏ថ្លៃហ្នឹងយើងធៀបមួយគេយើងធៀបជាមួយនឹងផលចំណេញប្រាក់ចំណេញក្នុងពីហ៊ុនរបស់គាត់បាទឧទាហរណ៍ថាហ៊ុនមួយតម្លៃ3000ហ៊ុនមួយតម្លៃគាត់5000រៀលរបស់ហ៊ុនបាទតម្លៃរបស់3000ហ្នឹងគាត់ចំណេញយើងតិចតែពីហ៊ុនរបស់តម្លៃ5000គាត់ចំណេញច្រើនអញ្ចឹងក៏យើងអាចវាតម្លៃបានថាក្រុមហ៊ុនតម្លៃ5000វាធូរថ្លៃជាងធូរថ្លៃជាងហើយយើងដឹងថាតើសក្តានុពលនៅពេលអនាគតរបស់ក្រុមហ៊ុនទាំងពីរហ្នឹងមួយណានឹងរីកចម្រើនខ្លាំងជាងសក្តានុពលរីកចម្រើនឬក៏ business រីកចម្រើនហ្នឹងវាជាកត្តាសំខាន់បំផុតក្នុងការកំណត់ថាថ្លៃហ៊ុនរបស់គាត់ហ្នឹងនឹងឡើងនៅពេលអនាគតហើយក៏វាជាកត្តាសំខាន់បំផុតកំណត់វិភពជោគជ័យក្នុងការបញ្ចូលរបស់ហ៊ុនហ្នឹងដែរគឺសំខាន់ទៅលើ business របស់ក្រុមហ៊ុនហ្នឹងការថ្ងៃអនាគតរបស់គាត់គាត់រីកចម្រើនបែបណាការវិនិយោគពីហ៊ុនអត់តម្រូវឲ្យយើងឆ្លាតពេកទេអត់តម្រូវឲ្យយើងប្រកែពេកទេឲ្យតែយើងយល់ដឹងបន្តិចថាតើហ៊ុនហ្នឹងគាត់ត្រង់ឯងកំពុងតែធ្វើក្រុមហ៊ុនហ្នឹងកំពុងតែធ្វើ business អីគេតើប្រជាជនជាទូទៅគ្រប់គ្រងផលិតផលគាត់អត់យើងដឹងតែកត្តាប៉ុណ្ណឹងយើងអាចវិនិយោគបានបើសិនជាចង់វិនិយោគកាន់តែជោគជ័យទៀតអញ្ចឹងយើងមើលថាតើពេលណាត្រូវហ៊ុនគាត់ជាងធូរថ្លៃយើងទិញពេលធូរថ្លៃអញ្ចឹងយើងលក់យើងបានថ្លៃក៏កត្តាជំនាញកាន់តែខ្ពស់ទៀតវិនិយោគកាន់ជោគជ័យពេកច្រើនគាត់អត់ត្រូវការទិញលក់លឿនលឿនអត់ត្រូវការវិភាគអីច្រើនគាត់ឲ្យដឹងថាក្រុមហ៊ុននឹងធូរថ្លៃសក្តានុពលរីកចម្រើនខ្លាំងយើងគាត់ទិញគាត់វិនិយោគដើម្បីបង្កើនភាពជោគជ័យក្នុងការវិនិយោគលើភាគហ៊ុនហ្នឹងវិនិយោគិនគាត់គប្បីគួរតែមានចំណេះដឹងមួយចំនួនទៅលើការវិភាគបែបមូលដ្ឋានគឺបានន័យថាកត្តាទាំងឡាយណាដែលប៉ះពាល់ជាមួយនឹងចំណូលនៅពេលអនាគតរបស់ក្រុមហ៊ុនហ្នឹងគឺយើងត្រូវយកមកវិភាគទាំងអស់ថាតើគាត់កំពុងតែ business របស់គាត់ហ្នឹងនឹងរីកចម្រើនឬក៏អត់គាត់ត្រូវយល់ពីបញ្ហា business របស់ក្រុមហ៊ុនមួយនឹងសិនបន្ទាប់មកទៀតមកវិនិយោគិនគប្បីគួរតែយល់ពីស្ថានភាពហិរញ្ញវត្ថុរបស់ក្រុមហ៊ុនហ្នឹងដែរក្រុមហ៊ុនថ្ងៃគាត់មាន equity ច្រើនឬក៏អត់គាត់ថ្ងៃកំពុងតែ business របស់គាត់ពីមួយឆ្នាំទៅមួយឆ្នាំចំណូលរបស់គាត់កើនឡើងឬក៏មិនដែរគាត់កំពុងតែដើរបានទីផ្សារកាន់តែច្រើនឬក៏យ៉ាងមិនដែរបន្ទាប់មកយើងមើល business មើល financial statement របស់គាត់ទាំងហើយអញ្ចឹងយើងគួរតែសម្រេចចិត្តវិនិយោគទៅលើក្រុមហ៊ុនណាដែលយើងគិតថានឹងផ្ដល់ផលចំណេញដល់យើងនៅពេលអនាគតគឺបានន័យថារកពាក្យហ៊ុនដែលធូរថ្លៃហើយក្នុងការចាប់ដើមដើម្បីឲ្យចំណេញដើម្បីឲ្យមានការភាពជោគជ័យខ្ពស់យើងត្រូវចាប់ដើមពីការវិនិយោគតិចទៅមុនយើងអាចចាប់ដើមត្រឹមកម្រិត100ដុល្លារឬក៏400,000រៀលខ្ញុំគិតថាការវិនិយោគត្រឹមកម្រិតតូចតូចហ្នឹងវាធ្វើឲ្យហានិភ័យក្នុងការក្នុងហានិភ័យក្នុងការខាតរបស់យើងវាមិនធ្វើឲ្យយើងប៉ះពាល់ខ្លាំងអញ្ចឹងគាត់ថាយើងខាតក៏យើងនៅតែអាចចាប់ផ្ដើមបន្តការវិនិយោគនឹងបន្ថែមទៀតបានដែរបើយើងខាតក៏យើងទទួលបានប័ណ្ណពិសោធន៍ក្នុងការវិនិយោគលើពីហ៊ុននោះដែរការវិនិយោគលើទឹកប្រាក់តិចទៅអញ្ចឹងវាធ្វើឲ្យយើងទទួលបានប័ណ្ណពិសោធន៍ក្នុងផ្សារហ៊ុនព្រោះផ្សារហ៊ុនវាមានគុណលឹះក្នុងការវិនិយោគច្រើនវិនិយោគិនក៏អាចវិនិយោគជាលក្ខណៈរយៈពេលវែងដើម្បីចំណេញឬក៏វិនិយោគរយៈពេលខ្លីក៏អាចទិញថ្ងៃនេះលក់ថ្ងៃស្អែកដើម្បីចំណេញច្រើនឬក៏ថ្ងៃនេះលក់អាទិត្យក្រោយដើម្បីចំណេញច្រើនតែបើសិនជាគាត់អត់មានការវិភាគដិតដល់អត់មានពេលវេលាទៅមើលដិតដល់ទេការទិញលក់ក្នុងរយៈពេលលឿនលឿនអាចនឹងបរាជ័យពោលតម្លៃហ៊ុនអាចឡើងចុះភ្លាមភ្លាមបាទប៉ុន្តែបើសិនជាយើងជាវិនិយោគិនបែបលក្ខណៈ invest long term អញ្ចឹងភាពជោគជ័យរបស់យើងខ្ពស់ពោលថាបើយើងគិតថាក្រុមហ៊ុនណាដែលរៀងធូរថ្លៃហើយតម្លៃហ៊ុនរបស់គាត់បច្ចុប្បន្នធៀបមួយនឹងចំណូលរបស់គាត់បើយើងគិតថាធូរថ្លៃហើយអញ្ចឹងយើងអាច invest ក្នុង long term បើសិនជាស្អែកខាងស្អែកតម្លៃហ៊ុនរបស់គាត់ធ្លាក់ក៏យើងអត់មានការព្រួយបារម្ភដែរពោលយើងរំពឹងថាយើងជឿជាក់ថាថ្ងៃអនាគតហ៊ុនរបស់គាត់នឹងឡើងថ្លៃវិញ
ចឹងខ្ញុំ recommend ថាដើម្បីវិនិយោគយើងគួរតែចាប់ផ្ដើមបន្តិចទៅមុន